Boostrong lane maintain high, go compong rock rail all high, time jack care free tier. Jet law clang, mean gromhona, twerd do boostrong lane short tom. Bang card, gambity, go compong, chinemato, chinelo sort rob lin real. Time tang, chais and luck ban, jack care free tier. Tnung protaka, boostrong rail all, no tiny bamboon kai, which a catch nam, peepon, mape boon, chappy mong, bamboon prakta, no soon osakam, submania, chipsa, by បណ្ដោយផ្លូវជាតិលេខ4ឃុំបៃចានស្រុកអង្គស្នួលខេត្តកណ្ដាលគួរបញ្ជាក់ផងដែរថាកម្មវិធីប៊ូស្ត្រង់ប្រៃល្អបងប្អូនអាចមកចូលរួមគោះកំប៉ុងប៊ូស្ត្រង់យករង្វាន់បានដោយសេរីហើយអ្នកមានកង់3កាន់តែចំណេញបានទាំងគោះកំប៉ុងបានទាំងសញ្ញាបត្រទៅចាក់កែហ្វ្រីនៅការ៉ាសាំងសូគីមិចអូដាំនៅថ្ងៃទី13ខែវិច្ឆិកានេះទៀតដូច្នេះបងប្អូនកុំភ្លេចចូលរួមទៅលេងក្នុងព្រឹត្តិការណ៍ Boost Strong ប្រៃល្អឲ្យបានច្រើនកកកូ Boost Strong រង្វាន់ច្រើនឆ្ងាញ់ជាងគេបងប្អូនដែលទិញ Boost Strong ញ៉ាំសុទ្ធតែមានចំណែកដ៏សំខាន់ចូលរួមឲ្យមានកម្មវិធី Boost Strong ប្រៃល្អនេះកើតឡើងនៅក្នុងស្រុកខេត្តបងប្អូន Boost Strong ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Tech Award Boost Strong ក៏ទទួលបានមេដាយមាសគុណភាពល្អ 5 ឆ្នាំជាប់ជាប់គ្នា